នៅក្នុងរាត្រីនេះលោកគ្រូមហាជុំបានវិលមកជួបកូនចៅប្រុសស្រីសាជាថ្មីម្ដងទៀតតាមរយៈនៃការទូទាយនិងគុណគូមើលជោគជតារិស័យជូនដល់បងប្អូនកូនក្មួយទាំងអស់នៅក្នុងរាត្រីនេះហើយមានការនឹករលឹកពីបងប្អូនកូនចៅយ៉ាងខ្លាំងដោយសារតែលោកគ្រូមហាជុំមិនបានជួបបងប្អូននៅថ្ងៃម្សិលមិញនេះដោយសារតែថ្ងៃអាទិត្យជាទូទៅលោកគ្រូមិនបានឡាយទេពីព្រោះថាជាថ្ងៃសម្រាប់ហើយសូមបីទៅជួបកូនសិស្សកូនចិត្តឆ្ងាយក៏មិនបានជួបដែរថ្ងៃអាទិត្យគឺសូមសម្រាប់មួយថ្ងៃដើម្បីយកពេលវេលាធ្វើកិច្ចការងារមួយចំនួនសម្រាប់ខ្លួនឯងនិងក្រុមគ្រួសារហើយចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍លោកគ្រូមហាជុំនឹងជួបជាមួយនឹងកូនចៅសិស្សគុណគ្រប់គ្នាណាបាទទាំងនៅក្នុងអាសនៈហើយទាំងរយៈកាលាយអរគុណណាស់កូនចៅទាំងអស់ដែលតែងតែគាំទ្រតែងតែស្រឡាញ់តែងតែជួយចិត្តលោកគ្រូមហាជុំតាំងពីដើមរហូតមកដល់ពេលបច្ចុប្បន្នហើយបើទោះបីជាយ៉ាងណាក៏ដោយបើសិនជាលោកគ្រូមានការលឹះលួសឬមួយក៏ខ្វះខាតដោយប្រការណាមួយនោះសូមឲ្យកូនចៅសិស្សគុណទាំងអស់មេត្តាខន្តីអធិស្ឋានហើយចង់បានប្រាប់ថាលោកគ្រូស្រឡាញ់កូនចៅទាំងអស់គ្នាហើយមករយៈនេះលោកគ្រូសូមជម្រាបថាពេលវេលាឆ្លៀតបន្ទាប់ពីជួបជាមួយសិស្សគុណហើយបន្ទាប់ពីឡាយហើយគឺលោកគ្រូមានពេលវេលាមួយចំនួនសេសសល់គឺលោកគ្រូសរសេរសៀវភៅដើម្បីទុកជាស្នាដៃណាបាទមិនដឹងថាសភុនោះទៅសេហើយពេលណាឆ្នាំណាខែណាទេប៉ុន្តែបើទោះបីជាយ៉ាងណាក៏លោកគ្រូនៅតែតស៊ូសរសេរឲ្យបានឆាប់ចប់ដើម្បីបោះពុំផ្សព្វផ្សាយឲ្យកូនចៅទាំងអស់ទុកយកទៅជាឯកសារប្រើប្រាស់ថាតើក្បួននៃការទស្សន៍ទាយរបស់លោកគ្រូមហាជុំគឺយើងទស្សន៍ទាយតាមរយៈក្បួនយ៉ាងម៉េចហើយលោកគ្រូក៏នឹងប្រាប់អំពីរបៀបនិងវិធីសាស្ត្រផ្សេងៗនៅក្នុងការទស្សន៍ទាយនៅក្នុងការគុណគូហើយក៏នៅក្នុងការមើលនៅរិស័យមួយចំនួនតាមបែបបុរាណចិនក៏ដូចជាតាមបែបប្រពៃណីដូនតារបស់ខ្មែរហើយសភុនេះគឺចាប់ផ្ដើមសរសេរហើយតសេប្រមាណដងហើយប៉ុន្តែសេអត់ចប់ប៉ុន្តែពេលនេះគឺជាពេលមួយដែលតាំងចិត្តថានឹងសរសេរសិភុនេះឲ្យខានតែបានណាបាទប៉ុន្តែមិនទាន់បានកំណត់រយៈពេលនៃការសរសេរទេប៉ុន្តែទោះបីយ៉ាងណាក៏ត្រូវតែសរសេរឲ្យហើយដែរដើម្បីទុកជាស្នាដៃផងទុកជាឯកសារផងពីព្រោះថាលោកគ្រូមិនអាចរស់នៅដោយជីវិតអមតៈទេអញ្ចឹងប្រឹងសរសេរដើម្បីឲ្យកូនចៅជំនាន់ក្រោយគាត់ដែលគេហៅថាស្នេហាឬក៏ស្រឡាញ់នៅគេហៅថាក្បួនហោរាសាស្ត្រក្បួនទស្សន៍ទាយអីនោះគឺលោកអ្នកអាចយកទៅប្រើជាពន្លឹកបានបើទោះបីជាថាមើលសភុនេះហើយយើងមិនអាចធ្វើជាគ្រូក៏បានដែរប៉ុន្តែយើងក៏អាចចេះដឹងយើងក៏អាចមើលនៅខ្លួនឯងបានខ្លះខ្លះនៅពេលណាដែលយើងគិតថាចាំបាច់ណាបងប្អូនណាអញ្ចឹងសូមអភ័យទោសផងបើសិនជាលោកគ្រូមិនបានមានពេលវេលាគ្រប់គ្រាន់ជួបជុំកូនសិស្សគុណដទៃទៀតអីក៏សូមខន្តីអភ័យទោសណាដូចបានជម្រាបជូនអញ្ចឹងថាជាប់រវល់ទសេសភុទសេឲ្យហើយណាសភុនេះការទសេតាំងពី5ឆ្នាំមុននោះបាទប៉ុន្តែទសេអត់តួនរវល់ណាបើឡើយនេះកំពុងតែដាក់ចិត្តដាក់កាយថាសរសេរឲ្យរួចបាទហើយខាងបណ្ណាគីនោះក៏គាត់លោកសហការដែរលោកថាឲ្យទៅលោកគ្រូសរសេរហើយគេយកទៅបោះពុំហើយអញ្ចឹងគេចាំសហការប៉ុន្តែលោកគ្រូនឹងនិយាយថា
ភូតគេក៏ថាបានដែរពីមួយឆ្នាំទៅមួយឆ្នាំហ្នឹងគឺពជាពេលរហូតណាបាទពជាពេលរហូតណាឥឡូវនេះនឹងយ៉ាងណានឹងបដញ្ញាចិត្តទៅសេបាទទៅសេឲ្យឆាប់រួចណាកូនចៅណាបាទទៅសេឲ្យឆាប់រួចណាបាទអញ្ចឹងអរគុណណាកូនចៅសិស្សកូនទាំងអស់ជាទីស្រឡាញ់ហើយក៏ជាទីគោរពណាលោកគ្រូមហាជុំមិនអស់បន្លាយយូរហើយក៏មិននិយាយយូរដែរសូមអានខមមិនបន្តិចមុននឹងចូលទៅដល់ការនិយាយអំពីឆ្នាំចំនួន6ដែលទេវតាទ្រពឬយើងហៅតាមចិនថាទេវតាឆៃសៀងអឺហ្នឹងលោកនឹងប្រទានទ្រព្យសម្បត្តិលុយកាក់មាសប្រាក់ឲ្យយើងរយៈពេល5ថ្ងៃនេះបាទមិនឲ្យខ្វះមុខហើយក៏មិនឲ្យខ្វះក្រោយដែរឲ្យរកស៊ីឲ្យមានឲ្យជោគជ័យហើយឲ្យធ្វើអីឲ្យទទួលបាននៅកាលៀបជ័យសំប្រកបដោយបំណងបងប្រាថ្នាបាទចែបសុខេងចែបសុខៀងជំរាបសួរគ្រូបាទជំរាបសួរកូនឌួងណារិនអរគុណច្រើនបាទអរគុណណាកូនណាបាទចាំថែនកូនសៀងណៃបាទហើយនឹងកូនចៅដតីទៀតណាបាទខ្ញុំសូមអរគុណណាកូនផ្សេងទៀតនៅក្នុងការនេះខ្ញុំសូមមិនអានខមមិនណាដែលនិយាយអំពីការទូទាយទេណាព្រោះខ្ញុំនឹងទូទាយនៅពេលបន្តិចទៀតនេះហើយអញ្ចឹងសូមបងប្អូនរងចាំស្ដាប់ហើយកាលណាតែខ្ញុំអានខមមិនដែលពាក់ព័ន្ធនឹងទូទាយខ្ញុំឆ្លើយទៅគឺនឹងអញ្ចឹងមកដូចគ្នាណាបងប្អូនណាបាទអញ្ចឹងកូនបុកឃីងសិភៅលោកគ្រូមុនគេបាទកូនណាបាទអរគុណណាកូនយួនសាវីលោកគ្រូនឹងផ្ដល់ជូនជាពិសេសសម្រាប់កូនបាទអរគុណណាកូនចៅដតីទៀតណាបាទអរគុណមែនទែនដោយដែលចំណងជើងលោកគ្រូបានដាក់ជូនតាំងពីខាងដើមនៅលើក្បាលនៃការឡាយរបស់លោកគ្រូអញ្ចឹងគឺលោកគ្រូបានសរសេរថាឆ្នាំទាំង6នេះលែងខ្វល់ហើយទេវតាឆាយសៀងអីឬក៏ទេវតាទ្រពប្រាប់ថានឹងសម្បូរលុយចាយមានលៀបហេងហេងហើយឆ្នាំនោះគឺឆ្នាំទាំង6ណាកូនចៅណាឆ្នាំទាំង6ហើយឆ្នាំ6នឹងគឺមានឆ្នាំអីខ្លះគឺលោកគ្រូនឹងប្រាប់កូនចៅទាំងអស់គ្នាដែលអត់មានលក្ខទេគឺនឹងប្រាប់តាមលំដាប់លំដោយណាកូនចៅណាបាទអញ្ចឹងកូនចៅទាំងអស់ដែលមានឆ្នាំទាំង6នឹងគឺសូមសប្បាយចិត្តហើយក៏សូមរីករាយហើយក៏សូមត្រេកអរហើយតិឆ្នាំទាំង6ដែលទេវតាទ្រពឬក៏ទេវតាឆៃសៀងអើផ្ដាល់នៅលៀបផ្ដាល់នៅជ័យជូនដល់បងប្អូនកូនចៅសិស្សគុណទាំងអស់នោះគឺមាន6ឆ្នាំហើយរយៈពេលនោះគឺ5ថ្ងៃគឺពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022បានន័យថាពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022ណាកូនចៅណាបាទអញ្ចឹងកូនចៅទាំងអស់ជាទីគោរពណាអញ្ចឹងលោកគ្រូនឹងជម្រាបជូនដល់កូនចៅប្រុសស្រីទាំងអស់ឲ្យបានដឹងឲ្យបានជ្រាបអំពីឆ្នាំទាំង6នោះតែម្ដងបងប្អូនណាបាទអញ្ចឹងសូមឲ្យបងប្អូនទាំងអស់ជួយ share ហើយនឹងជួយ likes នៅការ like របស់លោកគ្រូនៅក្នុងថ្ងៃនេះណាដើម្បីផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំសូមជម្រាបជូនដល់កូនចៅដតីទៀតណាបាទខ្ញុំបានបង្កើតក្រុមបងប្អូនហើយជាស្គាល់ក្រុមហើយក្រុមឈ្មោះថាលោកគ្រូមហាជុំដើម្បីឲ្យកូនចៅដតីទៀតលោកបានបោះនៅគេហៅថារឿងរ៉ាវផ្សេងចែករំលែកនៅក្នុងក្រុមនោះហើយនៅក្នុងក្រុមនេះក៏មានជនខិលខូចមួយចំនួនគាត់បានចូលមកបោះ
ជាលេខឆ្នោតលេខអីចឹងណាឆ្នោតវៀតណាមឆ្នោតអីចឹងទៅហើយក៏មានអ្នកម៉ាយចំនួនគាត់យល់ច្រឡំថាអវ័យដែលគេធ្វើនោះគឺជារបស់លោកគ្រូហើយយកឆាតហើយវេលុយឲ្យគេហើយទិញលេខឆ្នោតគេទៀតទិញលេខឆ្នោតគេទៀតណាបាទអញ្ចឹងខ្ញុំសូមប្រកាសជាអឡារិទ្ធថាសូមឲ្យបងប្អូនកូនចៅសិស្សគុណទាំងអស់កុំចាញ់បោកជន់ខលខូចដែលយកឈ្មោះខ្ញុំគ្រូមហាជុំទៅប្រើប្រាស់បាទសូមកុំចាញ់បោកណាសូមកុំចាញ់បោកសូមកុំជឿជាក់លើជន់ខលខូចមួយចំនួនដែលយកឈ្មោះខ្ញុំគ្រូមហាជុំទៅរស៊ីណាខ្ញុំជម្រាបជូនណាខ្ញុំអត់ដែរចែកលេខឆ្នោតទេហើយក៏ខ្ញុំអត់ដែរចែកឆ្នោតវៀតណាមឬក៏ឆ្នោតអីដែរពីព្រោះអីឆ្នោតគឺជាកតុយលេខណាគឺជាលបែងដែលអស់លោកមន្ត្រីលោកហាមឃាត់មិនឲ្យយើងប្រព្រឹត្តនៅលបែងស៊ីសងទេវាខុសទៅនឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពហើយខ្ញុំអត់គ្រប់ត្រួតទេក្នុងនាមខ្ញុំជារក្សាសិលខ្ញុំអត់មានគ្រប់ត្រួតឲ្យបងប្អូនកូនចៅសិស្សគុណណាទៅចាក់ឆ្នោតទេហើយខ្ញុំក៏មិនដែលប្រាប់លេខឆ្នោតទៅសិស្សគុណណាដែរហើយខ្ញុំក៏មិនមែនជាអ្នកលក់លេខឆ្នោតឲ្យទៅសិស្សគុណយកទៅចាក់ដែរអញ្ចឹងបងប្អូនកុំឆ្ងល់ណាគ្មានអ្នកណាដែលមានបារមីឈុតឲ្យលេខឆ្នោតចាក់ត្រូវទេបើសិនជាគាត់ប្រកែមែនគាត់ស័ក្តិសិទ្ធិមែនណាគាត់មិនមែនទៅឲ្យកូនចៅទេគាត់ទៅចាក់យកខ្លួនឯងធ្វើអ្នកមានហើយអញ្ចឹងបងប្អូនឈប់ចាញ់បោកគេណាឈប់ចាញ់បោកគេហើយខ្ញុំឃើញកូនចៅមួយចំនួនឆាតមកចូលក្នុងភេកខ្ញុំសូមធានាហើយខ្ញុំសូមជំរាបយ៉ាងអឡារិទ្ធថាគ្រូមហាជុំមិនមានលេខឆ្នោតហើយក៏មិនដែរឲ្យលេខឆ្នោតអ្នកណាដែរអញ្ចឹងរាល់បុគ្គលណាដែលចាញ់បោកគេដែលបោកចាញ់បោកប្រាស់គេគឺអានឹងសូមមុននឹងធ្វើអីធ្វើការត្រិះរិះពិចារណាហើយបងប្អូនត្រូវការអ្វីសូមចេញពីភេករបស់ខ្ញុំដែលមានឈ្មោះថាអៀងគង្គាអសរអង់គ្លេសលោកគ្រូមហាជុំអសរខ្មែរដែលបងប្អូនកំពុងតែមើលនេះពីព្រោះថាជនខលខូចមានច្រើនណាស់បាទមានច្រើនណាស់ដែលយកឈ្មោះលោកគ្រូយកទៅប្រើប្រាស់អីចឹងឈប់ចាញ់បោកគេទៀតខ្ញុំប្រាប់ប្រកាសជាអឡារិកប្រយ័ត្នទៅចាញ់បោកគេហើយមករោរឿងខ្ញុំអត់ដឹងទេភេកខ្ញុំកំពុងតឡាយរោអត់ឃើញទេទៅចាញ់បោកគេដល់ពេលចាញ់បោកគេហើយបានរោភេកលោកគ្រូឃើញអញ្ចឹងខ្ញុំសុំទោសណាខ្ញុំអត់មានរួមចំណែកឯរឿងលេងឆ្នោតអីជាមួយទេណាខ្ញុំជំរាបជូនហើយកុំចាញ់បោកគេទៀត5ណាហើយផ្ដាំទៅពួកអ្នក account ជនខលខូចនោះផងសូមមេត្តាកុំប្រើប្រាស់ឈ្មោះខ្ញុំណាបាទបើកាលណាប៉ះដល់កិត្តិយសខ្ញុំកាលណាប៉ះទៅដល់សេចក្តីថ្លៃថ្នូររបស់ខ្ញុំអានឹងមានតែការប្រើប្រាស់ទៅតាមផ្លូវច្បាប់ហើយបាទឲ្យច្បាប់ជាអ្នកដោះស្រាយណាបាទខ្ញុំមានមេធាវីខ្ញុំមានអ្នកច្បាប់នៅជុំវិញខ្លួនខ្ញុំបាទដែលគាត់រងចាំជួយខ្ញុំរងចាំប្រឹក្សាយោបល់របស់ខ្ញុំមានមេធាវីរបស់ខ្ញុំណាបងប្អូនណាខ្ញុំជំរាបជូនកុំឲ្យសោះណាហើយប្រយ័ត្នតែប៉ះពាល់ដល់ខ្ញុំធ្វើការតាមផ្លូវច្បាប់ទៅបងប្អូនថាខ្ញុំអត់យោគយល់ណាខ្ញុំជំរាបជូនណាបើឈប់បានឈប់ទៅហើយបងប្អូនសិស្សគុណទាំងអស់នៅក្នុងការ live ដែលឃើញជួយប្រាប់តគ្នាផងថាគ្រូមហាជុំអត់មានប្រាប់លេខឆ្នោតទេហើយគ្រូមហាជុំក៏មិនមាន
គេហៅថាលក់លេខឆ្នោតឲ្យបងប្អូនទៅចាក់ដែរបើគ្រូមហាជុំមានលេខឆ្នោតណាកូនចៅគិតអញ្ចឹងបើគ្រូមហាជុំមានលេខឆ្នោតណាកូនចៅមិនមែនលោកគ្រូមិនមែននេះទេលោកគ្រូយកលេខទៅចាក់ដែរធ្វើអ្នកមានបាត់ហើយណោះអញ្ចឹងសូមជំរាបជូនណាអត់មានទេណាបាទអត់មានទេលបែងស៊ីសងមួយគឺខ្ញុំមិនប្រព្រឹត្តដាច់ខាតណាលបែងណាឆ្នោតកតុយលេខបៀប៉ោអីហ្នឹងគឺអត់ត្រូវការទេខ្ញុំអត់ចេះទេរហូតដល់អាយុប៉ុណ្នេះខ្ញុំស្គាល់ស្ដឹកបៀលេខប្រហែលផងណាបងប្អូនណាព្រោះខ្ញុំរក្សាសិលមកតាំងពីក្មេងមកអញ្ចឹងខ្ញុំជំរាបជូនដល់បងប្អូនកូនក្មួយណាបាទណែកូនរកស្មីស៊ូស៊ូក៏ថាឃើញមានការផុសចូលក្នុងក្រុមលោកគ្រូនៅរឿងចង្រៃច្រើនណាស់លោកគ្រូបាទហើយក្រុមនឹងខ្ញុំបង្កើតឡើងនឹងខ្ញុំឲ្យកូនសិស្សខ្ញុំកាន់អេដមីនទៀតអញ្ចឹងខ្ញុំវាមិនដឹងចូលទៅលុបទៅអីអីណាណីបានខ្ញុំវាមិនសូវចេះណាបងប្អូនណាអញ្ចឹងខ្ញុំនឹងជម្រាបប្រាប់ទៅកូនសិស្សខ្ញុំអ្នកដែលកាន់ក្រុមរបស់ខ្ញុំនឹងសុំឲ្យគាត់នឹងប្រើលុបចេញនៅរឿងរ៉ាវមួយចំនួននឹងក្រុម Facebook ណាបងប្អូនណាបាទអញ្ចឹងអរគុណណាបងប្អូនណាខ្ញុំសូមបញ្ចប់រឿងនេះទៅត្រឹមប៉ុណ្្នឹងហើយខ្ញុំបានជម្រាបហើយបងប្អូនដែល 1,000 អ្នកជាងនៅក្នុងការ Live នេះសូមជួយធ្វើជាសាក្សីជាមួយខ្ញុំកាលថ្ងៃណាមួយមានអ្នកណាមិនដឹងទៅចាញ់បោកជន់ខលខូចមករករឿងខ្ញុំខ្ញុំមានបងប្អូនដែលមើលនេះជួយធ្វើសាក្សីឲ្យខ្ញុំណាបងប្អូនណាបាទខ្ញុំអរគុណណាបាទអរគុណមែនតើហើយអរគុណដល់កូនចៅទាំងអស់ណាហើយសូមទោសដែលបានអាន comment ឲ្យអស់គ្នាណាមិញនេះកូនសារាវតីកៅហុលនៅអាមេរិកក៏បានចូលមកដែរបាទអរគុណណាជំរាបសួរកូនចៅហើយក៏សូមស្វាគមន៍ហើយខ្ញុំសូម like ហើយមិននិយាយយូរហើយក៏មិនអស់បន្លាយយូរដែរពីព្រោះថាអ្នកមើលមកដល់ពេលនេះមាន 1,000 ជាងអ្នកហើយដល់ 1,200 អ្នកហើយបាទខ្ញុំសូមបន្តណាហើយទន្ទឹមនឹងនោះគណនី YouTube ខ្ញុំសូមនិយាយរឿងគណនី YouTube មួយទៀតលោកគ្រូមហាជុំអត់មានគណនី YouTube ទេលោកគ្រូមហាជុំអត់មាន YouTube ផ្ទាល់ខ្លួនទេណារាល់លោកគ្រូ Live ហើយគឺចប់អញ្ចឹងបងប្អូនដែលជាម្ចាស់ YouTube គាត់បានកាត់ការ Live របស់លោកគ្រូទៅដាក់នៅក្នុង YouTube របស់គាត់អញ្ចឹងលោកគ្រូអត់ទទួលខុសត្រូវទេបើសិនជាមានបញ្ហាណាកើតឡើងហើយមាន Facebook មួយទៀតឈ្មោះម៉ាក់អាប៊ីអញ្ចឹងខ្ញុំដឹងហ្នឹងហើយម៉ាក់អាប៊ីហ្នឹងគាត់បានដកយកឃ្លីបរបស់ខ្ញុំទៅចាក់បន្តណាបាទអញ្ចឹងខ្ញុំជម្រាបជូនថា Facebook នោះមិនមែនជា Facebook របស់ខ្ញុំទេអញ្ចឹងបើសិនជាមានរឿងអីក៏ខ្ញុំអត់ទទួលខុសត្រូវដែរខ្ញុំសូមប្រាប់ប៉ុណ្្នឹងណាអរគុណណាបាទឥឫនេះខ្ញុំសូមទស្សន៍ទាយនៅជោគជតារាសីតែម្ដងដោយចំណងជើងបានបាក់ហើយថាឆ្នាំទាំង6នេះលែងខ្វល់ហើយទេវតាឆៃសៀងអ៊ីប្រាថានឹងសម្បូរលុយចាយមានលៀបមានជ័យហេងហេងអញ្ចឹងឆ្នាំទាំង6ដែលទេវតាទ្រាំឬទេវតាឆៃសៀងអ៊ីដែលបញ្ជាក់ថាឆ្នាំទាំង6នោះមានលៀបមានជ័យនោះគឺមាន6ឆ្នាំហើយគឺគិតពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022អញ្ចឹង5ថ្ងៃនេះឆ្នាំទាំង6នោះនឹងមានលៀបឆ្នាំទាំង6នោះនឹងមានជ័យឆ្នាំទាំង6នោះនឹងហេងហេងបងប្អូនណាបាទអញ្ចឹងយើងផ្ដើមអំពីឆ្នាំហេងទាំង6នោះគឺឆ្នាំទី1គឺបងប្អូនកូនចៅដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវគឺជាឆ្នាំ1ក្នុងចំណោមឆ្នាំទាំង6ដែលជាឆ្នាំមានសំណាងរយៈពេល5ថ្ងៃដោយគិតពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022ដែលទេវតាឆៃសៀងអ៊ី
លោកនឹងប្រោះប្រទាននៅទ្រព្យសម្បត្តិលុយកាក់មាសប្រាក់ជូនដល់បងប្អូនកូនចៅសិស្សគុណទាំងអស់នៅក្នុងរយៈពេល5ថ្ងៃនេះអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវលោកអ្នកគឺជាឆ្នាំមួយដែលមានលាភសំណាងសូមឲ្យកូនចៅដែលកើតឆ្នាំឆ្លូវខមមិនលេខ431ពីព្រោះថាលេខ431គឺជាលេខលាភសំណាងសម្រាប់កូនចៅដែលកើតនៅឆ្នាំឆ្លូវលេខ431ហើយក៏សូមឲ្យកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំឆ្លូវប្រាប់ថាពណ៌សំណាងគឺពណ៌លឿងលេខសំណាង431ពណ៌សំណាងពណ៌លឿងអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំឆ្លូវដើម្បីទទួលបានលាភទទួលបានសំណាងសូមកូនចៅខមមិនលេខ431សូមឲ្យបងប្អូនកូនចៅខមមិននៅលេខ431ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ431បាទខមមិនលេខ431ហើយក៏ share វីដេអូលោកគ្រូមហាជុំដាក់លេខ431កូនចៅជាទីគោរពណាស់លោកអ្នកដែលកើតឆ្នាំឆ្លូវរយៈពេល5ថ្ងៃគឺពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022ទេវតាទ្រពលោកនឹងប្រទាននៅទ្រពសម្បត្តិលុយកាក់ឲ្យកូនចៅដែលកើតឆ្នាំឆ្លូវនេះមានលាភមានជ័យអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវទាំងបុរសទាំងស្ត្រីទាំងភេទទី3លោកគ្រូចង់ជម្រាបជូនថារយៈពេល5ថ្ងៃនេះលោកអ្នកនឹងជួបតែលាភលោកអ្នកនឹងជួបតែជ័យលោកអ្នកនឹងជួបតែហេងលោកអ្នករកស៊ីមុខរបរអីលោកអ្នកធ្វើអីក៏ល្អក៏ជោគជ័យដែរលក់ដាច់រកស៊ីមានបានហើយជោគជ័យគ្រប់ភារកិច្ចណាកូនចៅណាលក់ដាច់រកស៊ីជោគជ័យបានគ្រប់ភារកិច្ចលោកអ្នកលក់អីលោកអ្នកធ្វើអីក៏មានលាភសំណាងលោកអ្នកធ្វើអីក៏មានលាភមានជ័យណាអរគុណដល់កូនពៅ DR ដែលបានជួយពលគ្រូណាកូនពៅបាទអរគុណណាស់បាទហើយអ្វីដែលសំខាន់ដែលលោកគ្រូចង់ជម្រាបជូនដល់កូនចៅសិស្សគុណនោះគឺចង់ជម្រាបថាអ្នកកើតឆ្នាំឆ្លូវគឺមានលាភមានសំណាងអ្នកកើតឆ្នាំឆ្លូវគឺមានលាភមានជ័យលាភជ័យលាភសំណាងនោះគឺតាមអីតាមរយៈការប្រកបនៅមុខរបររកស៊ីប្រចាំថ្ងៃការលក់ដូររកស៊ីការធ្វើអាជីវកម្មប្រចាំថ្ងៃគឺលោកអ្នកលក់ដូរដាច់គឺលោកអ្នកមានលាភគឺលោកអ្នកមានជ័យគឺលោកអ្នកហេងហេងហើយរយៈពេល5ថ្ងៃពីថ្ងៃទី5ដល់ថ្ងៃទី10នេះកូនចៅដែលកើតឆ្នាំឆ្លូវណាលោកអ្នកមានលាភមានជ័យចូលហើយការងារដែលរាំងស្ទះការងារដែលបរាជ័យក៏នឹងដោះស្រាយបានហើយក៏នឹងជោគជ័យរឿងណាដែលមិនល្អក៏រសាត់បាត់ឆ្ងាយទៅរឿងរ៉ាវដែលល្អល្អនឹងចូលមកវិញគ្រោះបានរសាត់ឆ្ងាយលាភហូរចូលមកដោយសារអីដោយសារពរពីទេវតាទ្រពពរពីទេវតាទ្រពនេះគឺជាពរមួយដ៏ពិសេសពិសាលគឺជាពរមួយដ៏សំខាន់ដែលអាចឲ្យបងប្អូនកូនចៅសិស្សគុណទាំងអស់ទទួលបាននៃលាភទទួលបាននៃជ័យហើយទទួលបានសុខចម្រើនហេងហេងនៅក្នុងជីវិតរបស់អស់លោកអ្នកទៀតអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវលោកអ្នកសប្បាយចិត្តលោកអ្នករីករាយហើយលោកអ្នករងចាំទទួលយកនៃលាភរងចាំទទួលយកនៃជ័យណាដែលអ្វីដែលកូនចៅនឹងទទួលបានពីព្រោះថាលៀបជ័យទាំងអស់នេះមិនមែនធ្លាក់មកពីណាទេហើយក៏មិនមែនចេះតែទទួលបានដែរតើតើយើងនឹងមានឧបនិស្ស័យហើយយើងនឹងកើតនៅឆ្នាំឆ្លូវណាកូនចៅណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវនេះលោកអ្នកសប្បាយចិត្តលោកអ្នករីករាយណាពីព្រោះថាលៀបជ័យ
នឹងចូលមកនៅក្នុងជីវិតរបស់យើងហើយយើងហេងហើយយើងទទួលបានលាភហើយយើងទទួលបានសុខចម្រើនហើយយើងនឹងទទួលបានជោគជ័យហើយអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវណាចាំទទួលនៅលាភចាំទទួលនៅជ័យហើយក៏ចាំទទួលនៅសំណាងដែររយៈពេល5ថ្ងៃនេះពោលពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022ហេងហេងជោគជ័យជូនដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំឆ្លូវឆ្នាំឆ្លូវកូនចៅកំភ្លេចណាកូនចៅណាបាទខមមិនលេខសំណាង431សារនៅវីដេអូលោកគ្រូមហាជុំដាក់លេខ431ហើយពណ៌សំណាងគឺជាពណ៌លឿងណាពណ៌សំណាងពណ៌លឿងសារលេខ431ខមមិនលេខ431សារ431នោះកូនចៅដែលកើតឆ្នាំឆ្លូវនឹងទទួលលាភកូនចៅដែលកើតឆ្នាំឆ្លូវនឹងទទួលបានជ័យកូនចៅដែលទទួលដែលកើតឆ្នាំឆ្លូវនឹងហេងនឹងមានសុវត្ថិភាពនឹងមានភាពគេហៅថាផ្អែមល្ហែមទាំងនៅក្នុងក្រុមគ្រួសារក្រុមការងារនិងរឿងរ៉ាវស្នេហាផងដែរអញ្ចឹងលោកគ្រូសូមជូនពរណាកូនចៅណាឲ្យលោកអ្នកហេងឲ្យលោកអ្នកជោគជ័យឲ្យលោកអ្នកប្រាថ្នានៅកិច្ចការអីឲ្យបានសម្រេចដូចសេចក្តីបំណងពងប្រាថ្នាសូមជូនពរដល់កូនចៅដែលកើតឆ្នាំឆ្លូវជាបន្តភ្ជាប់សេចក្តីមកទៀតកូនចៅប្រុសស្រីដែលកើតនៅឆ្នាំរោងអ្នកកើតឆ្នាំរោងលេខសំណាងគឺលេខ578ពណ៌សំណាងគឺពណ៌ទឹកប៊ិចលោកអ្នកដែលកើតឆ្នាំរោងលេខសំណាងគឺលេខ578ពណ៌សំណាងគឺពណ៌ទឹកប៊ិចណាឆ្នាំរោងគឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង6ដែលនឹងទទួលបានលាភដែលនឹងទទួលបានជ័យហើយក៏ទទួលបាននៅហេងហេងបាននៅទ្រព្យសម្បត្តិលុយកាក់មាសប្រាក់ហូរចូលមកច្រើនណាស់ឥតគណនាអត់មានការខ្វះខាតហើយក៏អត់មានការរាំងស្ទះអីទេលោកអ្នកដែលកើតឆ្នាំរោងនឹងអញ្ចឹងលេខឆ្នាំរោងកូនចៅដែលកើតឆ្នាំរោងគឺលោកអ្នកខមមិនលេខសំណាងគឺលេខ578ពណ៌សំណាងគឺពណ៌ទឹកប៊ិចលេខសំណាង578ពណ៌សំណាងគឺពណ៌ទឹកប៊ិចណាកូនចៅប្រាថ្នាអីកូនចៅធ្វើអីក៏ទទួលបានល្អដែរឆ្នាំរោងគឺជាឆ្នាំមួយដែលទេវតាទ្របឬក៏ជាទេវតាឆៃសិងអឺលោកនឹងផ្ដល់នៅទ្របសម្បត្តិលុយកាក់ជូនដល់យើងនេះឲ្យមានលៀបឲ្យមានជ័យឆ្នាំរោងរិស័យល្អហើយលុយកាក់ក៏ហូរចូលមកដែរណាហើយក៏ជោគជ័យដែរហើយក៏រីចម្រើនដែរណាមួយរយៈនេះឆ្នាំរោងរៀងរាំងស្ទះបន្តិចមួយរយៈនេះឆ្នាំរោងរៀងមិនសូវសบายចិត្តទេប៉ុន្តែមកដល់រយៈពេល5ថ្ងៃនេះលោកគ្រូចង់ជំរាបជូនថាលោកអ្នកដែលកើតឆ្នាំរោងហ្នឹងរឿងរ៉ាវដែលមិនសบายចិត្តរឿងរ៉ាវដែលជារឿងដែលមិនល្អទាំងឡាយហ្នឹងគឺបានវិនាសសាបសូន្យបាត់ទៅហើយមកវិញតែរឿងដែលលៀបមកវិញគឺរឿងដែលជ័យហើយមកវិញគឺរឿងដែលសบายចិត្តរីកចម្រើនរុងរឿងសម្រាប់អស់លោកអ្នកណាបាទហើយអ្វីដែលរឹតតែសំខាន់ទៀតខ្ញុំចង់ជំរាបជូនកូនចៅថាអ្នកដែលកើតឆ្នាំរោងហ្នឹងណាបាទរយៈពេល5ថ្ងៃនេះលោកអ្នកមានលៀបមានជ័យខ្ពស់ណាស់លោកអ្នកមានលុយចាយអត់ខ្វះទេបាទលោកអ្នកហេងហើយលោកអ្នកមានចិត្តលៀបលោកអ្នកមានជ័យណាលោកអ្នករកស៊ីលោកអ្នកប្រកបការងារទទួលទានប្រចាំថ្ងៃអីទៀតសោតហ្នឹងគឺរមែងទៅដោយរលូនជោគជ័យអត់មានអីអត់មានអីទេការងារលក់ដូររកស៊ីការងារចំនួនជួញដូរការងារចរចាកិច្ចការផ្សេងផ្សេងគឺប្រព្រឹត្តទៅដោយរលូនណាបងប្អូនណាបាទចំណែកឯការងារដែលរាំងស្ទះចំណែកឯការងារដែលមិនសូវសមប្រកបក៏វាប្រែคล้ายទៅជាសមប្រកបដែរ
រឿងរ៉ាវដែលជាអកុសលវាមកវិញនៅតែភាពរីកចម្រើនរុងរឿងសុភមង្គលរឿងរ៉ាវផ្សេងផ្សេងដែលមិនល្អនោះគឺនឹងល្អឡើងវិញហើយក៏នឹងជោគជ័យឡើងវិញហើយធ្វើឲ្យជីវិតរបស់យើងនេះកាន់តែរុងរឿងកាន់តែប្រសើរឡើងហើយអ្វីដែលរឹតតែសំខាន់សម្រាប់កូនចៅដែលកើតឆ្នាំរោងខ្ញុំចង់ជម្រាបជូនថាយើងកំពុងតែលំបាកចិត្តយើងកំពុងតែរាំងស្ទះយើងកំពុងតែមានរឿងរ៉ាវមិនល្អណាមួយក្នុងជីវិតណាប៉ុន្តែរយៈពេល5ថ្ងៃនេះគិតពីថ្ងៃទី20ថ្ងៃទី5ដល់ថ្ងៃទី10នេះលោកអ្នកដែលកើតឆ្នាំរោងនោះគឺលែងមានបញ្ហាណាមួយកើតឡើងហើយហើយលែងមាននៅរឿងរ៉ាវជាអកុសលណាកើតឡើងទៀតអញ្ចឹងលោកអ្នកជួបតែនឹងរឿងសុបាយចិត្តលោកអ្នកជួបតែនឹងរឿងរីករាយហើយលោកអ្នកជួបតែរឿងជោគជ័យអញ្ចឹងរយៈពេល5ថ្ងៃនេះកូនចៅកើតឆ្នាំរោងសូមជូនពរឲ្យបានចម្រើនសុខសូមជូនពរឲ្យហេងសូមជូនពរឲ្យមានលាភជ័យណាសូមជូនពរឲ្យរីកចម្រើនអរគុណណាលោកអ្នកដែលកើតឆ្នាំរោងនឹងទទួលបាននៅអ្វីដែលគួរជាទីពេញចិត្តដែលនឹងទទួលបានអ្វីគួរជាទីប្រាថ្នាសម្រាប់អស់លោកអ្នកណាបាទលោកគ្រូសូមជូនពរឲ្យកូនចៅទាំងអស់ឲ្យជួបតែនឹងសំណាងល្អឲ្យជួបតែហេងឲ្យជួបតែជោគជ័យនៅក្នុងជីវិតរបស់អស់លោកអ្នកបាទបន្ទាប់ពីឆ្នាំរោងបានបញ្ចប់ទៅណាកូនចៅណាបាទហើយខ្ញុំនឹងបន្តទៀតណាប៉ិនខ្ញុំសូមឆ្លើយសំណួរមួយកូនម៉ាក់ស្រីណែតគាត់សួរថាលោកគ្រូឆ្នាំឆ្លូវយ៉ាងម៉េចដែរខែ9លោកគ្រូហេងទេលោកគ្រូបានឡាយហើយនៅជោគជតារាសីឆ្នាំទាំង12ប្រចាំខែ9អញ្ចឹងកូនឆ្លៀតពេលនេះកូនចូលទៅក្នុងភេករបស់លោកគ្រូកំពុងតែឡាយនេះកូនចូលអស់ទៅក្រោមតិចទៅឃើញរាសីប្រចាំខែ9អញ្ចឹងកូនចូលទៅមើលទៅកូនចូលទៅមើលទៅកូនឃើញហើយនៅរាសីណាបាទមិនត្រឹមតែឆ្នាំរោងទេមិនត្រឹមតែឆ្នាំឆ្លូវទេឆ្នាំចកោជូនឆ្លូវខាលថោះរោងម្សាញ់មមីមម៉ែបាទក៏ល្អហើយក៏ជោគជ័យដែរណាកូនចៅណាបាទអញ្ចឹងសូមឲ្យកូនចៅទាំងអស់ទទួលមើលណាកូនចៅណាបាទលោកអ្នកនឹងហេងហើយលោកអ្នកនឹងជោគជ័យហើយកូនចៅណាបាទអត់អីទេលោកអ្នកនឹងទទួលបានលាភលោកអ្នកនឹងទទួលបានជ័យបាទហើយអ្វីដែលសំខាន់នោះគឺហេងហើយគឺជោគជ័យណាបាទអញ្ចឹងអ្នកណាដែលចង់បានហេងក៏យកហេងហើយអ្នកណាដែលជឿជាក់ក៏ជឿជាក់អ្នកណាដែលមិនជឿជាក់ទេមិនបាច់ចូលមើលទេហើយអ្នកណាដែលថាមិនជឿហើយក៏កុំកុំដែរណាប្រាប់តែអ្នកជឿទេតាំងពីដើមមករហូតមកដល់ពេលបច្ចុប្បន្នហ្នឹងគ្រូមហាជុំមិនដែលបង្ខំហើយក៏មិនដែលឲ្យអ្នកណាមកជឿលោកគ្រូដែរណាប៉ុន្តែលោកគ្រូប្រាប់ដោយចែករំលែកឲ្យកូនចៅសិស្សគុណដែលបានធ្វើកូនចៅសិស្សគុណដែលកន្លងមកគឺគាត់បានលៀបគាត់បានជ័យពិតមែនណាកូនចៅណាបាទអញ្ចឹងសូមឲ្យជូនពរណាឲ្យកូនចៅទាំងអស់មានលៀបមានជ័យហេងហេងសំណាងល្អជនដែលប្រមាថជនដែលនិន្ទាគឺអត់មានអីច្រើនទេបាទទៅតាមកម្មដែលចាត់ចែងទៅសេចក្តីសុខដោយមិនបៀតបៀនអ្នកដទៃណាបាទហើយបើអ្នកណាដែលបៀតបៀនហើយគឺឲ្យទៅតាមនោះទៅទេវតាលោកដាក់ទោសណាមិនបាច់ចាំជាតិក្រោយទេគឺនៅជាតិនឹងតែម្ដងបងប្អូនណាបាទអរគុណណាកូនចៅណាមិញនេះយើងបន្តដល់ឆ្នាំឆ្លូវហើយរោងហើយបន្តមកទៀតកូនចៅណាកូនចៅដែលកើតនៅឆ្នាំបាទឆ្នាំទី3គឺឆ្នាំម្សាញ់ឆ្នាំម្សាញ់គឺជាឆ្នាំមួយក្នុងចំណោមបាទឆ្នាំទាំង6
ឆ្នាំម្សាញ់ណាម្សាញ់គឺជាឆ្នាំមួយក្នុងចំណោមឆ្នាំទាំង6កូននឹងលៀបកូននឹងជ័យកូននឹងហេងរយៈពេល5ថ្ងៃដូចគ្នាពីថ្ងៃទី10ពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022នេះបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់លេខសំណាងរបស់បងប្អូនកូនចៅគឺលេខ642ឆ្នាំម្សាញ់លេខសំណាងគឺលេខ642ពណ៌សំណាងគឺពណ៌ក្រហមកូនចៅដែលកើតនៅឆ្នាំម្សាញ់កូនចៅណាសូមឲ្យលោកអ្នកខមមិនលេខសំណាងលេខ642ហើយពណ៌សំណាងគឺពណ៌ក្រហមកូនចៅណាបាទអញ្ចឹងឆ្នាំម្សាញ់ពីថ្ងៃទីបាទឆ្នាំម្សាញ់ពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022លោកអ្នកដែលកើតឆ្នាំម្សាញ់នេះគឺនឹងទទួលបានជោគជ័យហើយនឹងទទួលបាននៅហេងហេងនៅក្នុងជីវិតរបស់យើងណាកូនចៅណាបាទអញ្ចឹងអ្វីដែលសំខាន់អ្វីដែលល្អសម្រាប់កូនចៅដែលកើតនៅឆ្នាំម្សាញ់គឺរយៈពេល5ថ្ងៃពីថ្ងៃទី5ដល់ថ្ងៃទី10នេះគឺលោកអ្នកដែលកើតនៅឆ្នាំម្សាញ់នេះនឹងទទួលបានលាភហើយក៏នឹងទទួលបានជ័យហើយនឹងទទួលនៅបានគេហៅថាទ្រព្យសម្បត្តិលុយកាក់ហូរចូលមកនៅក្នុងជីវិតរបស់អស់លោកអ្នកណាបាទអញ្ចឹងសូមឲ្យជីវិតរបស់លោកអ្នកនេះជោគជ័យហើយសូមឲ្យជីវិតរបស់លោកអ្នកនេះរីកចម្រើនអញ្ចឹងអ្នកកើតឆ្នាំម្សាញ់រយៈពេល5ថ្ងៃនេះខ្ញុំសូមជម្រាបជូនថាលោកអ្នកនឹងទទួលបានលាភហើយលោកអ្នកក៏នឹងទទួលបានជ័យដែរហើយលោកអ្នកក៏រីកចម្រើនដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ម្សាញ់រយៈពេលនេះការងារលក់ដូររកស៊ីការងារអ្វីគ្រប់យ៉ាងនៅក្នុងជីវិតប្រចាំថ្ងៃរបស់លោកអ្នកនឹងគឺប្រព្រឹត្តទៅដោយរលូនប្រព្រឹត្តទៅដោយល្អប្រសើរអត់មានអីដែលជាការមួយដែលធ្វើឲ្យយើងនឹងលំបាកឬមួយយើងនឹងវេទនាអីយ៉ាងណាទេគឺអ្វីគឺនឹងល្អប្រសើរអ្វីនឹងគឺជោគជ័យណាបាទម្សាញ់ហើយអ្វីដែលល្អនោះគឺលោកអ្នកនឹងទទួលបានទាំងអស់អ្វីដែលអាក្រក់នឹងគឺលោកអ្នកមិនទទួលបានទេអញ្ចឹងខ្ញុំសូមធានាជូនថាលោកអ្នកដែលកើតឆ្នាំម្សាញ់នឹងគឺមានលាភមានជ័យចូលហើយហើយលោកអ្នកធ្វើអីក៏សមប្រកបលោកអ្នកធ្វើអីក៏បានលោកអ្នកធ្វើអីក៏រីកចម្រើនដែរអញ្ចឹងអ្វីដែលសំខាន់អ្វីដែលល្អនោះគឺលោកអ្នកនឹងទទួលបាននៅជោគជ័យហើយលោកអ្នកក៏នឹងទទួលបាននៅភាពរីកចម្រើននៅក្នុងជីវិតការងារលក់ដូររកស៊ីការងារធ្វើអីផ្សេងនឹងគឺនឹងសមប្រកបហើយក៏ជោគជ័យហើយក៏នឹងទទួលបាននៅគេហៅថាភាពរីកចម្រើនការងារដែលរាំងស្ទះការងារដែលមិនសូវល្អការងារដែលរងចាំចម្លើយការងារដែលរងចាំដំណឹងនោះគឺនឹងទទួលបានមកវិញគួរជាទីពេញចិត្តណាបាទដំណឹងល្អក៏ទទួលបានការងាររាំងស្ទះក៏ដោះស្រាយចេញលុយកាក់ដែលខ្វះខាតក៏មានដំណោះស្រាយមានលុយមានកាក់មកវិញធ្វើអីក៏យើងជោគជ័យធ្វើអីក៏យើងសមប្រកបគឺបានន័យថាវាល្អបាទហើយវាជោគជ័យហើយក៏វារីកចម្រើនដែរពីមួយថ្ងៃទៅមួយថ្ងៃណាលោកអ្នកដែលកើតនៅម្សាញ់ហ្នឹងអញ្ចឹងម្សាញ់គឺជោគជ័យម្សាញ់គឺរីកចម្រើនអញ្ចឹងចង់ជោគជ័យចង់រីកចម្រើន
លោកអ្នកកើតឆ្នាំសាញ់ខមមិនលេខ642ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ642នោះលោកអ្នកនឹងមានលាភនោះលោកអ្នកនឹងមានជ័យនោះលោកអ្នកនឹងប្រាថ្នាប្រកបនៅកិច្ចការងារអីគឺរមែងសម្រេចបានដោយបំណងបងប្រាថ្នាសម្រាប់ជីវិតរបស់អស់លោកអ្នកលោកអ្នកនឹងមានលាភលោកអ្នកនឹងមានជ័យលោកអ្នកហេងណាអ្នកកើតឆ្នាំម្សាញ់ខមមិនលេខ642ទទួលលាភទទួលជ័យទទួលហេងទាំងអស់គ្នាហើយនឹងរីកចម្រើនទាំងអស់គ្នាណាអរគុណណាលោកគ្រូសុំប្រសិទ្ធពរជ័យហើយសូមជូនពរដល់កូនចៅទាំងអស់ដែលកើតឆ្នាំម្សាញ់ប្រុសស្រីណាចាប់ពីថ្ងៃនេះទៅឲ្យមានលាភចាប់ពីថ្ងៃនេះទៅឲ្យមានជ័យបាទសុខសប្បាយសំណាងល្អរីកចម្រើននៅក្នុងជីវិតរបស់អស់លោកអ្នកបាទបន្តមកទៀតលោកគ្រូមហាជុំនឹងទស្សទាយជូនដល់កូនចៅប្រុសស្រីបន្តទៀតបន្តពីឆ្នាំម្សាញ់គឺលោកអ្នកដែលកើតនៅឆ្នាំមមែបាទឆ្នាំមមែក៏មិនណយដែរនៅក្នុងរយៈពេល5ថ្ងៃនេះអ្នកដែលឆ្នាំមមែណាបងប្អូនណាបាទគឺនឹងទទួលបានលាភគឺនឹងទទួលបានជ័យហើយនឹងទទួលបានភាពសុខចម្រើនរីកចម្រើនរយៈពេល5ថ្ងៃគឺពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022ក្នុងនោះក៏មានឆ្នាំមមែមួយដែរកូនចៅណាមមែធាតុមាសបាទមមែធាតុមាសពណ៌សំណាងគឺបាទមមែធាតុមាសពណ៌សំណាងគឺពណ៌ស្វាយមមែកូនចៅដែលកើតឆ្នាំមមែណាគឺពណ៌សំណាងពណ៌ស្វាយលេខសំណាងគឺលេខ983ឆ្នាំមមែលេខសំណាង983ពណ៌សំណាងពណ៌ស្វាយណាឆ្នាំមមែលេខសំណាង983ពណ៌សំណាងពណ៌ស្វាយអញ្ចឹងកូនចៅដែលកើតនៅឆ្នាំមមែសូមកូនចៅទាំងអស់ខមមិនលេខ983កូនចៅដែលកើតឆ្នាំមមែសូមខមមិនលេខ983ហើយ share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ983 comment លេខ983 share វីដេអូលោកគ្រូមហាជុំដាក់លេខ983នោះកូនចៅនឹងទទួលលាភនោះកូនចៅនឹងទទួលជ័យឆ្នាំមមែរយៈពេល5ថ្ងៃពីថ្ងៃទី5ដល់ថ្ងៃទី10ណាលោកអ្នកដែលកើតឆ្នាំមមែនឹងគឺលោកអ្នកនឹងមានលាភលោកអ្នកនឹងមានជ័យហើយលោកអ្នកនឹងហេងហេងនៅក្នុងជីវិតណាបាទហេងនោះតាមរយៈការងារលក់ដូររកស៊ីហេងនោះតាមរយៈកិច្ចការងារប្រចាំថ្ងៃហេងនោះតាមរយៈរឿងរ៉ាវផ្សេងៗទៀតនៅក្នុងជីវិតរបស់យើងណាកូនចៅណាគឺលោកអ្នកនឹងមានលៀបហើយលោកអ្នកនឹងមានជ័យណាការលក់ដូររកស៊ីលក់ដាច់ខុសពីមុនការប្រកបការងារនោះមានលៀបមានជ័យចវាយនេះអាណិតស្រឡាញ់ឲ្យប្រាក់ឲ្យឡើងឋានៈឲ្យឡើងតួនាទីឡើងប្រាក់ខែហើយធ្វើអីក៏ជោគជ័យធ្វើអីក៏រីកចម្រើនសំប្រកបណានៅក្នុងរយៈពេលនេះណាអញ្ចឹងសូមឲ្យលោកអ្នកទាំងអស់ទទួលយកលាភទទួលយកជ័យហេងហេងអញ្ចឹងមិនថាតែរឿងរ៉ាវលុយកាក់មាសប្រាក់ហូរចូលមកទេសូមបីតែសុវត្ថិភាពនៅក្នុងការធ្វើដំណើរទៅផ្លូវទឹកចិត្តផ្លូវឆ្ងាយអ្នកកើតឆ្នាំមមែហ្នឹងក៏ទទួលបាននៅលាភក៏ទទួលបាននៅជ័យហើយក៏សុខសុវត្ថិភាពហើយអ្វីដែលរឹតតែសំខាន់ទៀតនោះសេចក្តីស្នេហាលោកអ្នកកើតឆ្នាំមមែហ្នឹងក៏មានភាពផ្អែមល្ហែមរីកចម្រើនអារម្មណ៍ល្អស្រស់ស្រាយដែរណាបាទសុខភាពល្អស្នេហាល្អអញ្ចឹងយើងត្រឡប់មកវិញលោកអ្នកដែលកើតឆ្នាំមមែណាសូមឲ្យលោកអ្នកទាំងអស់រីកចម្រើនសូមឲ្យលោកអ្នកទាំងអស់ហេងហើយសូមឲ្យលោកអ្នកទាំងអស់ជោគជ័យហើយក៏សូមឲ្យលោកអ្នកទទួល
ឬមួយក៏ធ្វើនៅភារៈអ្វីមួយគឺសុំឲ្យល្អឲ្យជោគជ័យឲ្យសំប្រកបដោយសេចក្តីបំណងបំប្រាថ្នាចាប់ពីពេលនេះតទៅហើយសុំឲ្យរីកចម្រើនសុំឲ្យជោគជ័យណាបងប្អូនណាបាទមកម៉ែជោគជ័យមកម៉ែហេងមកម៉ែរីកចម្រើនចាប់ពីពេលនឹងតទៅអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមកម៉ែសូមខមមិនលេខ983បាទសូមខមមិនលេខ983ពណ៌សំណាងគឺពណ៌ស្វាយកូនចៅណាបាទបាទអរគុណណាកូនចៅជាទីគោរពណាអ្នកកើតឆ្នាំមកម៉ែហេអ្នកកើតឆ្នាំមកម៉ែទទួលលាភអ្នកកើតឆ្នាំមកម៉ែទទួលជ័យបាទសុខចម្រើនហេងហេងហើយក៏ទទួលបាននៅអវ័យដែលជាការសំប្រកបរីកចម្រើននៅក្នុងជីវិតរបស់អស់លោកអ្នកឆ្នាំមកម៉ែណាកូនចៅណាបាទអញ្ចឹងកូនអរ័ត្នគាត់បានសរសេរនេះបាទគាត់ថាមកម៉ែលេខសំណាង983ពណ៌សំណាងពណ៌ស្វាយហើយឆ្នាំមមែជាឆ្នាំកូនស្រីរបស់គាត់ទៀតអញ្ចឹងជូនពរណាដល់អរត្នសូមឲ្យកូនរបស់អរត្នហើយនឹងកូនចៅក្រុមគ្រួសាររបស់អរត្នហើយនឹងកូនចៅដទៃទៀតដែលមានបងប្អូនកូនចៅដែលមានអ្នកកើតឆ្នាំមមែហ្នឹងសូមឲ្យលៀបសូមឲ្យជ័យហើយក៏សូមឲ្យហេងហេងក៏សូមឲ្យរីកចម្រើននៅក្នុងជីវិតរបស់លោកអ្នកផងដែរអញ្ចឹងមមែជោគជ័យមមែរីកចម្រើនមកម៉ែហេងណាកូនចៃណាបាទអញ្ចឹងបន្តមកទៀតកូនចៃខ្ញុំសូមទូទាយបន្តទៀតបន្តពីឆ្នាំមកម៉ែមកគឺឆ្នាំចបន្តពីមកម៉ែចណាកូនចៃណាបាទអញ្ចឹងចក៏ជាឆ្នាំមួយដែលសំណាងដែរក៏ជាឆ្នាំមួយដែលទទួលបានលៀបក៏ជាឆ្នាំមួយដែលទទួលបានជ័យដែរកូនចៃណាបាទនៅក្នុងរយៈពេល5ថ្ងៃនេះលោកអ្នកដែលកើតនៅឆ្នាំមមែលោកអ្នកដែលកើតនៅបាទលោកអ្នកដែលកើតនៅឆ្នាំមមែហ្នឹងគឺហេងហើយក៏ជោគជ័យហើយក៏រីកចម្រើនដែរណាបាទអញ្ចឹងបន្តមកទៀតលោកអ្នកដែលកើតឆ្នាំចសុំទោសមិននិយាយថាអារម្មណ៍វាគិតមមែប៉ុន្តែមាត់វានិយាយចអញ្ចឹងកុំខឹងណាបងប្អូនណាបាទកុំថាគ្រូមហាជុំយូរយូរទៅវិញវាន់អស់ឬមួយក៏យ៉ាងម៉េចអីចឹងណាມັນវិញវាន់ទេມັນអីទេប៉ុន្តែវានិយាយច្រឡំណាព្រោះឡៃតែគិតទៅរឿងផ្សេងមិញណោះបាទគិតទៅរឿងផ្សេងប៉ុន្តែអញ្ចឹងទៅវាក៏អញ្ចឹងទៅណាបាទអញ្ចឹងកូនចៅសិស្សគុណទាំងអស់ជាទីស្រឡាញ់កូនចៅសិស្សគុណទាំងអស់ជាទីគោរពណាគ្រូមហាជុំថ្ងៃនេះសូមជម្រាបជូនកូនចៅថាឆ្នាំជាបន្តគឺឆ្នាំចឆ្នាំចក៏ជាឆ្នាំមួយដែលមានលៀបឆ្នាំចក៏ជាឆ្នាំមួយដែលមានជ័យមានសំណាងដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំចកូនចៅប្រុសស្រីគឺខ្ញុំសូមឲ្យកូនចៅខមមិនលេខ864ណាលេខ864ឆ្នាំចគឺជាលេខសំណាងរបស់កូនចៅចំណែកឯពណ៌សំណាងគឺពណ៌សលោកអ្នកដែលកើតឆ្នាំចលេខសំណាង864ពណ៌សំណាងគឺពណ៌សណាបាទលោកអ្នកដែលកើតឆ្នាំចលេខសំណាងគឺលេខ864ពណ៌សំណាងគឺពណ៌សលោកអ្នកធ្វើអីលោកអ្នកប្រកបនៅកិច្ចការងារអីគឺសំប្រកបណាអញ្ចឹងអ្នកកើតឆ្នាំចខមមិនលេខ864ពណ៌សំណាងពណ៌សណាបាទលោកអ្នកកើតឆ្នាំចចង់ជម្រាបជូនថាអ្វីដែលលោកអ្នកបងប្រាថ្នាអ្វីដែលលោកអ្នកទន្ទឹងរង់ចាំគឺលោកអ្នកនឹងទទួលបានលទ្ធផលមកវិញគួរជាទីផ្លែផ្កាផលដែលទទួលបាននោះគឺនឹងបានរយៈពេលឆាប់នឹងគឺរយៈពេល5ថ្ងៃខាងមុខនេះ
ពោលពីថ្ងៃទី5ដល់ថ្ងៃទី10នេះលោកអ្នកដែលកើតឆ្នាំចរនឹងហេងហើយលោកអ្នកកើតឆ្នាំចរនឹងទទួលបានជោគជ័យហើយហើយលោកអ្នកដែលកើតឆ្នាំចរនឹងទទួលបានភាពរីកចម្រើនហើយនៅក្នុងជីវិតរបស់អស់លោកអ្នកណាអត់មានអីដែលរំខានអត់មានអីដែលលំបាកអីអីទេសម្រាប់លោកអ្នកដែលកើតឆ្នាំចរអញ្ចឹងកូនចៅដែលកើតឆ្នាំចរណារីកចម្រើនមានលុយហូរចូលរីកចម្រើនដោះស្រាយបញ្ហាបានរីកចម្រើនសុបាយចិត្តលក់ដូរដាច់សុបាយចិត្តមុខជំនួញជួញដូរកាន់តែរីកចម្រើនសុបាយចិត្តទទួលបានដំណឹងល្អសុបាយចិត្តទទួលបាននៅលៀបសុបាយចិត្តទទួលបាននៅជ័យសុបាយចិត្តទទួលបាននៅលុយសុបាយចិត្តទទួលបាននៅលៀបណាធ្វើអីក៏កាក់កបធ្វើអីក៏ជោគជ័យដែរអ្នកកើតឆ្នាំចរអញ្ចឹងហេងហើយជោគជ័យចឹងរយៈពេល5ថ្ងៃនេះអ្នកលក់ដូរលក់ដូរដាច់ដាច់ច្រើនបាទរកស៊ីមានបានហើយក៏ជោគជ័យហើយក៏ហេងដំណឹងក៏ល្អរឿងដែលតន្ទឹងរង់ចាំនោះក៏ប្រែទៅជារឿងល្អដែរអញ្ចឹងឆ្នាំមួយម៉ែអឺឆ្នាំចគឺជោគជ័យឆ្នាំចគឺរីកចម្រើនអញ្ចឹងចង់ជោគជ័យចង់រីកចម្រើនកូនចៅដែលកើតឆ្នាំមួយម៉ែគឺខមមិនលេខ864ខមមិនលេខ864864គឺជាលេខសំណាង864គឺជាលេខជ័យសម្រាប់អស់លោកអ្នកដែលកើតឆ្នាំមួយម៉ែនឹងណាបាទមានលៀបមានជ័យមានសំណាងហើយរកស៊ីទទួលទានមានបានជោគជ័យសំប្រកបលោកគ្រូមហាជុំជូនពរជូនជ័យដល់កូនចៅដែលកើតឆ្នាំមួយម៉ែនឹងគឺសូមឲ្យមានលៀបសូមឲ្យមានជ័យសូមឲ្យរីកចម្រើនសូមឲ្យជោគជ័យណាបាទម៉ាក់នីនក៏ថាលោកគ្រូខ្ញុំកើតទុកណាកើតឆ្នាំចរហ៎មិនថាថ្ងៃហ្នឹងឯណាពីថ្ងៃស្អែកទៅកូនចាំមើលណាកុំអាលអស់សង្ឃឹមហើយកុំអាលកើតទុកជីវិតត្រូវតែមានសង្ឃឹមបើអត់សង្ឃឹមទេមិនមែនគេហៅជីវិតទេណាកូនណាបាទអញ្ចឹងគិតអ្វីដែលរឿងល្អហើយលើកដៃបួងសួងបងស្រន់ដល់ទូសបារមីវត្ថុស័ក្តិសិទ្ធិទាំងអស់នៅក្នុងលោកនឹងគឺជឿជាក់ច្បាស់ថាកូននឹងទទួលបានលៀបជឿជាក់ច្បាស់ថាកូននឹងទទួលបានជ័យណាកុំអស់សង្ឃឹមណាបាទកូនចៅដតីទៀតទាំងអស់ណាលោកសបាយចិត្តលោករីកចម្រើនលោកទទួលយកលៀបលោកទទួលយកជ័យហើយកូនចៅទាំងអស់នៅក្នុងនេះក៏សិតតែមានលៀបសិតតែមានជ័យសិតតែហេងទាំងអស់គ្នាដែរណាបាទអញ្ចឹងកុំប្រកែប្រកាន់ហើយក៏កុំបបាក់ដែរគឺនឹងទទួលបានលៀបទទួលបានជ័យណាកូនអាខួចអីណាកុំស្មុកស្មាញណាកុំស្មាញស្មុកអ្វីអ្វីវានឹងល្អអ្វីអ្វីវានឹងមានលៀបអ្វីអ្វីវានឹងមានជ័យណាកូនណាបាទកាលណាស្មុកស្មាញក៏អត់បានអីមកវិញដែរណាស្មុកស្មាញក៏អត់បានអីមកវិញដែរហើយស្មុកស្មាញក៏អត់បានអីមកវិញដែរកូនគឺយើងធ្វើអារម្មណ៍ឲ្យសប្បាយធ្វើចិត្តឲ្យរីករាយធ្វើចិត្តឲ្យត្រជាក់គឺលោកអ្នកនឹងទទួលបាននៅលៀបលោកអ្នកនឹងទទួលបាននៅជ័យដោយអ្វីដែលលោកអ្នកប៉ងប្រាថ្នាណាលោកអ្នកកើតឆ្នាំចរអញ្ចឹងខ្ញុំសូមជម្រាបជូនហើយសូមឲ្យពើឲ្យជ័យដល់កូនចៅដែលកើតឆ្នាំចរហ្នឹងឲ្យមានលៀបឲ្យមានជ័យណាបាទអូសុខសុគន្ធារីកូនសុខសុគន្ធារីហ្នឹងសុខសบายជាទេកូនអ្នកខាងត្បូងឃុំភ្លៀងកើអីយ៉ាងម៉េចដែរស្រុកខាងនោះកូនណាបាទចឹងសូមឲ្យជោគជ័យសូមឲ្យហេងណាកូនចៅណាបាទហេងទាំងអស់គ្នាជោគជ័យទាំងអស់គ្នារីកចម្រើនទាំងអស់គ្នាបាទហើយកូនវណ្ណរាវីសាធុលោកឪច្រើនឆ្នាំកូនឆ្នាំចមានលៀបហើយស្អែកដឹងតលក់ដាច់បាទកូនវណ្ណរាវីគឺកូនលក់ដាច់កូនរកស៊ីមានបានបាទហើយកូននឹងទទួលបានលៀបកូននឹងទទួលបានជ័យណាបាទអរគុណណាកូនចៅណាបាទហើយអ្វីដែលសំខាន់បន្តទៀតខ្ញុំសូមជម្រាបជូនដល់កូនចៅដែលកើតនៅឆ្នាំជាបន្តគឺឆ្នាំកុលឆ្នាំកុល
ឆ្នាំកុលនៅក្នុងរយៈពេល5ថ្ងៃនេះក៏មានលាភឆ្នាំកុលនៅក្នុងរយៈពេល5ថ្ងៃនេះក៏មានជ័យឆ្នាំកុលនៅក្នុងរយៈពេល5ថ្ងៃនេះក៏ហេងដែរណាបាទបាទក៏ហេងដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលរយៈពេល5ថ្ងៃនេះពោលពីថ្ងៃទី5ដល់ថ្ងៃទី10នេះលោកអ្នកក៏ហេងលោកអ្នកក៏ជោគជ័យលោកអ្នកក៏រីកចម្រើនលោកអ្នកក៏សំប្រកបដែរកូនចៅណាបាទអញ្ចឹងឆ្នាំចលេខឆ្នាំកុលលេខសំណាង529ពណ៌សំណាងពណ៌បៃតងឆ្នាំកុលលេខសំណាង529ពណ៌សំណាងពណ៌បៃតងអញ្ចឹងលោកអ្នកកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំកុលគឺលោកអ្នកមានលេខសំណាង529ពណ៌សំណាងពណ៌បៃតងអញ្ចឹងអ្នកកើតឆ្នាំកុលដឹងខ្លួនឯងហើយគឺខមមិនលេខ529ទៅshare នៅវីដេអូគ្រូមហាជុំដាក់លេខ529ណាហើយពណ៌សំណាងគឺពណ៌បៃតងឆ្នាំកុលលេខសំណាង529ពណ៌សំណាងពណ៌បៃតងណាលោកអ្នកនឹងមានលាភលោកអ្នកនឹងមានជ័យហើយលោកអ្នកនឹងសំប្រកបនៅអវ័យដែលជាកិច្ចការងារប្រចាំថ្ងៃរបស់អស់លោកអ្នកគឺលោកអ្នកនឹងបានរីកចម្រើនលោកអ្នកនឹងបានសំប្រកបណាធ្វើអីក៏កាក់កបធ្វើអីក៏រីកចម្រើនធ្វើអីក៏ជោគជ័យរយៈពេល5ថ្ងៃនេះការលក់ដូរក៏លក់ដាច់រកស៊ីមានបានហេងហេងណាធ្លាប់តែលក់ដាច់ម៉ោង2លក់អស់តាំងពីម៉ោង1ធ្លាប់តែដេកព្រួយអត់លុយបែរជាដេកសบายចិត្តរហូតរីករាយរហូតជោគជ័យណាបានសំប្រកបបានរីកចម្រើនអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលនឹងលេខសំណាង529ពណ៌សំណាងបៃតងនឹងគឺលោកអ្នកមានលាភហើយលោកអ្នកមានជ័យហើយហើយលោកអ្នកហេងហើយហើយលោកអ្នកនឹងរីកចម្រើនហើយណាប្រចាំថ្ងៃនឹងគឺពោពេញទៅដោយភាពល្អភាពរីកចម្រើនហេងហេងទាំងអស់គ្នាអ្វីដែលសំខាន់ទៀតនោះលោកអ្នកកើតនៅឆ្នាំកុលនឹងក៏រីករាយទៀតសบายចិត្តច្រើនហេងហើយមានលុយចាយច្រើនណាបាទអញ្ចឹងយើងសរុបមកវិញឆ្នាំកុលគឺមានលេខសំណាង529គឺជាលេខលាភគឺជាលេខជ័យណាដែលធ្វើឲ្យយើងនឹងទទួលបាននៅភាពសុខដុមរមនាណាកូនចៅណាលេខសំណាងយើងគឺលេខ529ពណ៌សំណាងពណ៌បៃតងលោកអ្នកដែលកើតឆ្នាំកុលនឹងគឺហេងហើយគឺជោគជ័យហើយកូនសារាបទីកៅហុលកូនសូមពួងសួងដល់វត្ថុស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំជួយខំក្រងដល់កូនចៅគ្រប់គ្នាឲ្យជួបប្រទះទៅនឹងសេចក្តីសុខគ្រប់គ្នាផងបាទទេវតាណាលោកតាមថែកូនណាកូនសារាបទីកៅហុលនឹងក្រុមគ្រួសារគឺទេវតាលោកតាមថែកូនពីព្រោះកូនជាមនុស្សល្អពីព្រោះកូនជាមនុស្សគេហៅថាមានចិត្តសប្បុរសធម៌កូនជាមនុស្សមួយដែលប្រពៃថ្លៃថ្លាអញ្ចឹងទេវតាលោកថែកូនណាទេវតាលោកថែកូនទេវតាលោកស្រឡាញ់កូនលោកមិនបិទផ្លូវទេណាកូនណាគឺកូនដឹងរីចម្រើនកូនកាន់តែជោគជ័យហើយបាទអញ្ចឹងអ្វីដែលសំខាន់ខ្ញុំចង់ជម្រាបជូនថាលោកអ្នកដែលកើតនៅឆ្នាំកុលនេះមានភាពរីចម្រើនហេងហេងណាអញ្ចឹងយើងសរុបមកវិញឆ្នាំទាំង6ដែលទទួលបានលាភទទួលបានជ័យនឹងរយៈពេល5ថ្ងៃគឺគិតពីថ្ងៃទី5ដល់ថ្ងៃទី10ខែកញ្ញាឆ្នាំ2022នេះគឺហេងហើយក៏ជោគជ័យដែរអញ្ចឹងអ្វីអ្វីក៏ល្អអ្វីអ្វីក៏ជោគជ័យដែរណាឆ្នាំទាំង6ហ្នឹងហើយឆ្នាំ6ផ្សេងទៀតដែលมันទទួលបានលាភជ័យហ្នឹងមិនមែនថាយើងសើយហើយមិនមែនថាយើងអត់លាភអត់ជ័យទេប៉ុន្តែយើងមិនសូវរលូនណាប៉ុន្តែយើងក៏ទទួលលាភយើងក៏ទទួលជ័យដែរយើងប្រឹងប្រែងប្រកបមុខរបរការងារយើងប្រឹងប្រែងរកស៊ីលក់ដូរបន្ថែមទៀតទៅ
យើងនឹងរីកចម្រើនហើយនៅក្នុងឱកាសនេះលោកគ្រូមហាជុំសូមលើកម្រាមដៃ10ណាសូមបួងសួងដល់ទូសបរមីវត្ថុស័ក្តិសិទ្ធិទាំងឡាយនៅក្នុងលោកសូមស្ដេចយាងចុះមកប្រោះព្រំប្រសិទ្ធិពលីកាឲ្យពរឲ្យជ័យជូនដល់កូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំទាំង6ផងហើយកូនចៅប្រុសស្រីដែលកើតនៅឆ្នាំទាំង12មានឆ្នាំជូតមានឆ្នាំឆ្លូវមានឆ្នាំខាលមានឆ្នាំថោះមានឆ្នាំរោងមានឆ្នាំម្សាញ់មមីមមែវោករកាចកុលឆ្នាំទាំង12ហ្នឹងគឺប្រកបជាមានលៀបហើយប្រកបជាមានជ័យហើយប្រាថ្នានៅកិច្ចការអីគឺនឹងទទួលបានជោគជ័យសំប្រកបគ្រប់គ្រប់គ្នាណាលោកគ្រូមហាជុំសូមជូនពរឲ្យពរឲ្យជ័យកូនចៅណាបាទហើយសូមអនុញ្ញាតគោរពលាកូនចៅត្រឹមតែប៉ុណ្្នេះថ្ងៃស្អែកជួបគ្នាណាបាទតាមពេលវេលានឹងម៉ោងដដែលខណៈនេះសូមអរគុណហើយក៏សូមគោរពលាហើយសូមជូនពរឲ្យជួបកលៀបជួបតជ័យណាចម្រុងចម្រើនហេងហេងគ្រប់ប្រការដោយក្តីស្រឡាញ់ដោយក្តីនឹករលឹកសូមផ្ញើលោកគ្រូមហាជុំម្នាក់នេះនៅក្នុងដួងចិត្តរបស់បងប្អូនកូនចៅគ្រប់គ្រប់គ្នាសូមឲ្យរាត្រីនេះបាទសូមឲ្យរាត្រីនេះកូនចៅមានសុភមង្គលគេងលក់សុបិនល្អហេងហេងទាំងអស់គ្នាសូមឲ្យមានសុភមង្គលគ្រប់ទិដ្ឋវិរៈត្រីលោកគ្រូមហាជុំសូមអរគុណសូមគោរពលាសន្យាជួបគ្នានៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលប៉ុន្មានដដែលទៅបើលើសលួអីកុំខឹងណាម៉ោងពេលនឹងបាទអរគុណជម្រាបលាបាទ